្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បញ្ជាក់អំពីមូលហេតុដែលកងទ័ពអ៊ុយក្រែនសម្រុកចូលទឹកដីរុស្ស៊ីលោក Vladimir Putin ទៅដល់ម៉ុងហ្គោលីដើម្បីជំរុញគម្រោងបំពង់បង្ហូរឧស្ម័នទៅកាន់ប្រទេសចិនបើទោះបីជាមានដីកាចាប់ខ្លួនរបស់តុលាការអន្តរជាតិ ICC ក៏ដោយប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden បាននិយាយថាលោក Nathan Jehu មិនបានធ្វើគ្រប់គ្រាន់ដើម្បីធានាកិច្ចព្រមព្រៀងចំណាប់ខ្មាំងនោះទេមេដឹកនាំកូរ៉េខាងជើងលោក Kim Jong Un ជំរុញឲ្យមានការអភិវឌ្ឍក្នុងតំបន់ជនបទដើម្បីលើកកម្ពស់គុណភាពជីវិតប្រជាជនរបស់ខ្លួនបតាមការចុះផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024លោកប្រធានាធិបតី Vladimir Putin បានបញ្ជាក់ច្បាស់ថាគោលបំណងអ៊ុយក្រែនដែលវិលមកចូលតំបន់ខឹករបស់រុស្ស៊ីគឺចង់រារាំងគងទ័ពទីក្រុងមូស្គូមិនឲ្យធ្វើប្រតិបត្តិការនៅតំបន់ Donbass ប៉ុន្តែពួកគេមិនទទួលបានភាពជោគជ័យនៅឡើយលោកក៏សម្គាល់ថាត្បិតអ៊ុយក្រែនប្រើវិធីសាស្ត្រនេះមែនតែរុស្ស៊ីបាននឹងកំពុងបោះជំហានយ៉ាងរលូនទៅតាមទីតាំងសំខាន់សំខាន់នៃតំបន់ Donbass គងកម្លាំងប្រដាប់អាវុធរុស្ស៊ីកំពុងកាន់កាប់ទឹកដីមិនមែនត្រឹម200ឬ300ម៉ែត្រនោះទេប៉ុន្តែឈានដល់រាប់រយគីឡូម៉ែត្រការ៉េតែម្ដងស្របពេលជាមួយគ្នានោះលោកពូទីនបានប្រមាណថាទង្វើបង្កហេតុរបស់ទីក្រុងគីវនៅតំបន់ខឹកជាមិនផុតពីបរាជ័យនៅឡើយហើយទីក្រុងមូស្គូនឹងដោះស្រាយជាមួយនឹងក្រុមចារកម្មអ៊ុយក្រែនដែលបានចូលទឹកដីរុស្ស៊ីក្នុងគោលបំណងបង្កអស្ថិរភាពនៅតាមតំបន់ព្រំដែនសូមបញ្ជាក់ផងដែរថាកាលពីដើមខែមុនលោក Zelensky បានបញ្ជូនទាហានអឺរ៉ុបប៉ុណ្ណេះសម្រុកចូលតំបន់ខុករបស់រុស្ស៊ីដែលនោះគឺជាការវិលមកឆ្លងដែនទ្រង់ទ្រាយធំបំផុតរបស់ខ្លួនចាប់តាំងពីមានការផ្ទុះចំនួនឡើងនៅក្នុងឆ្នាំ2022យោងតាមការប៉ាន់ស្មានចុងក្រោយរបស់ទីក្រុងមូស្គូចាប់តាំងពីប្រតិបត្តិការលោកលួយធ្វើឡើងនៅថ្ងៃទី6ខែសីហាកន្លងមកនោះអ៊ុយក្រែនស្លាប់ទាហានជាង 7,800 នាក់ខ្ទេចរថក្រោះ75គ្រឿងនិងរថភៀកដែកប្រមាណ500គ្រឿងជាអ្នកក្តីភៀកគីអ៊ុយក្រែនមិនបានបញ្ចេញប្រតិកម្មអ្វីពាក់ព័ន្ធទៅនឹងការអះអាងរបស់រុស្ស៊ីនោះទេលោក Vladimir Putin ទៅដល់ម៉ុងហ្គោលីដើម្បីជំរុញគម្រោងបំពង់បង្ហូរឧស្ម័នទៅកាន់ប្រទេសចិនបើទោះបីជាមានដីកាចាប់ខ្លួនរបស់តុលាការអន្តរជាតិ ICC ក៏ដោយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានមកដល់ប្រទេសម៉ុងហ្គោលីដើម្បីពិភាក្សាអំពីគម្រោងបំពង់បង្ហូរឧស្ម័ន Power of Siberia 2ដែលនឹងដឹកជញ្ជូនឧស្ម័នធម្មជាតិរបស់រុស្ស៊ីទៅកាន់ប្រទេសចិនតាមរយៈប្រទេសម៉ុងហ្គោលីនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024រុស្ស៊ីបានពិភាក្សាអរយៈពេលជាច្រើនឆ្នាំអំពីការសាងសង់បំពង់បង្ហូរប្រេងដើម្បីដឹកជញ្ជូនឧស្ម័នធម្មជាតិចំនួន 5,000 លានម៉ែត្រគូបនៅក្នុងមួយឆ្នាំពីតំបន់យ៉ាម៉ែលរបស់ខ្លួនទៅកាន់ប្រទេសចិនតាមរយៈម៉ុងហ្គោលីគម្រោងនេះមានសារៈសំខាន់សម្រាប់រុស្ស៊ីខណៈដែលខ្លួនកំពុងស្វែងរកទីផ្សារថ្មីសម្រាប់ឧស្ម័នរបស់ខ្លួនបន្ទាប់ពីទំនាក់ទំនងជាមួយនឹងតំបន់អឺរ៉ុបកាន់តែយ៉ាប់យ៉ឺនដោយសារតែសង្គ្រាមនៅអ៊ុយក្រែនទោះបីជាមានដីកាចាប់ខ្លួនរបស់តុលាការអ៊ុក្រិតកម្មអន្តរជាតិ ICC ចំពោះលោកពូទីនពីបទអ៊ុក្រិតកម្មសង្គ្រាមក៏ដោយក៏វាមានក្រំឡាំងបាននិយាយថាខ្លួនមិនមានការព្រួយបារម្ភអំពីដំណើរទស្សនកិច្ចនេះនោះទេអ្នកនាំពាក្យវិមានក្រមឡាំងបានបញ្ជាក់ថាទិដ្ឋភាពទាំងអស់នៃដំណើរទស្សនកិច្ចរួមទាំងបញ្ហាសុវត្ថិភាពត្រូវបានពិភាក្សាយ៉ាងល្អិតល្អន់ជាមួយនឹងអាជ្ញាធរម៉ុងហ្គោលីយ៉ាងណាមិញគម្រោង Power of Siberia 2គឺជាផ្នែកសំខាន់មួយនៃយុទ្ធសាស្ត្ររបស់រុស្ស៊ីដើម្បីស្វែងរកទីផ្សារសម្រាប់ឧស្ម័នរបស់ខ្លួនបន្ទាប់ពីបាត់បង់អន្តរជាតិភាគច្រើននៅតំបន់អឺរ៉ុបដោយសារតែសង្គ្រាមនៅប្រទេសអ៊ុយក្រែន
បំពង់បង្ហូរថ្មីនេះនឹងបំពេញបន្ថែមនិងពង្រីកសមត្ថភាពនៃបំពង់បង្ហូរ Power of Siberia ដើមដែលកំពុងដឹកជញ្ជូនអ៊ូស្មានពីរុស្ស៊ីទៅកាន់ប្រទេសចិនហើយនឹងឈានទៅដល់សមត្ថភាពពេញលេញរបស់ខ្លួននៅឆ្នាំ2025ដំណាក់ទស្សនកិច្ចរបស់លោកពូទីនទៅកាន់ប្រទេសម៉ុងហ្គូលីបង្ហាញអំពីការប្តេជ្ញាចិត្តរបស់រុស្ស៊ីក្នុងការពង្រឹងទំនាក់ទំនងជាមួយនឹងប្រទេសនៅអាស៊ីខណៈដែលខ្លួនកំពុងប្រឈមមុខទៅនឹងការដាក់ទណ្ឌកម្មពីលោកខាងលិចនិងការថ្កោលទោសជាអន្តរជាតិជុំវិញសង្គ្រាមនៅអ៊ុយក្រែនប្រធានាធិបតីសហរដ្ឋអាមេរិកលោកចូបៃដិនបាននិយាយថាលោកនេថានយ៉ាហូមិនបានធ្វើគ្រប់គ្រាន់ដើម្បីធានាកិច្ចព្រមព្រៀងចំណាប់ខ្មាំងនោះទេប្រធានាធិបតីអាមេរិកលោកចូបៃដិនបាននិយាយថាលោកបេនជាមីននេថានយ៉ាហូមិនបានធ្វើគ្រប់គ្រាន់ដើម្បីធានាកិច្ចព្រមព្រៀងចំណាប់ខ្មាំងនោះទេខណៈដែលលោកក៏បានបង្ហើបផងដែរថាសំណើចុងក្រោយសម្រាប់កិច្ចព្រមព្រៀងដោះលែងចំណាប់ខ្មាំងនៅហ្គាហ្សាអាចនឹងត្រូវបង្ហាញដល់ភាគីទាំងសងខាងក្នុងពេលឆាប់ឆាប់ខាងមុខនេះនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024ម្សិលមិញលោក Biden បានថ្លែងទៅកាន់អ្នកសារព័ត៌មាននៅឯសេតវិមានបន្ទាប់ពីគងកម្លាំងអ៊ីស្រាអែលបានរកឃើញសាកសពចំណាប់ខ្មាំងចំនួន6នាក់រួមមានទាំងលោក Hex Golden Polin ដែលជាជនជាតិអាមេរិកអ៊ីស្រាអែលវ័យ23ឆ្នាំពីផ្លូវរួងក្រំដីក្នុងតំបន់ Gaza កាលពីចុងសប្តាហ៍កន្លងទៅអ៊ីស្រាអែលបាននិយាយថាពួកគេត្រូវបានសម្លាប់នាពេលថ្មីៗនេះដោយក្រុមសកម្មប្រយុទ្ធ Hamas ប៉ាឡេស្ទីនការរកឃើញនេះបានធ្វើឲ្យមានការរិះគន់ជាយុទ្ធសាស្ត្រអំពីបទឈប់បាញ់នៅតំបន់កាហ្សារបស់រដ្ឋបាលលោក Biden នៅបង្កើនសម្ពាធទៅលើលោក Netanyahu ដែលជានាយករដ្ឋមន្ត្រីនៃប្រទេសអ៊ីស្រាអែលឲ្យនាំយកចំណាប់ខ្មាំងដែលនៅសេសល់ត្រឡប់មកផ្ទះវិញនៅពេលដែលសួរថាតើលោក Netanyahu កំពុងតែធ្វើកិច្ចការគ្រប់គ្រាន់ដើម្បីធានាបានកិច្ចព្រមព្រៀងជាមួយចំណាប់ខ្មាំងដែរឬទេលោក Biden បានឆ្លើយយ៉ាងខ្លីថាមិនព្រមព្រៀងនោះទេលោក Biden បានបង្ហាផនថាកិច្ចព្រមព្រៀងចំណាប់ខ្មាំងចុងក្រោយអាចនឹងត្រូវបានបង្ហាញដល់ភាគីទាំងសងខាងក្នុងពេលឆាប់ឆាប់ខាងមុខនេះយើងជិតនឹងរឿងនោះណាស់និងបានបន្ថែមថាក្តីសង្ឃឹមគឺនៅតែមានជានិច្ចសូមបញ្ជាក់ផងថាលោក Joe Biden និងអនុប្រធានាធិបតីនោះគឺអ្នកស្រី Kamala Harris គ្រឹងនឹងជួបពិភាក្សាជាមួយនឹងក្រុមចារកិច្ចព្រមព្រៀងចំណាប់ខ្មាំងរបស់សហរដ្ឋអាមេរិកនៅថ្ងៃច័ន្ទដើម្បីពិភាក្សាអំពីកិច្ចខិតខំប្រឹងប្រែងចំពោះការឈ្មោះទៅរកកិច្ចព្រមព្រៀងសម្រាប់ការដោះលែងចំណាប់ខ្មាំងដែលនៅសេសសល់មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនជំរុញឲ្យមានការអភិវឌ្ឍក្នុងតំបន់ជនបទដើម្បីលើកកម្ពស់គុណភាពជីវិតប្រជាជនរបស់ខ្លួនប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA បានរាយការណ៍នៅថ្ងៃទី2ខែកញ្ញាឆ្នាំ2024ម្សិលមិញនេះថាលោកគីមជុងអ៊ុនបានអំពាវនាវឲ្យមានការអភិវឌ្ឍកន្លែងសុខាភិបាលវិទ្យាសាស្ត្រនិងការអប់រំនៅតាមតំបន់ជនបទរួមជាមួយនឹងរោងចក្រនានាចំពេលដែលមានការប្រួយបារម្ភអំពីបញ្ហាសេដ្ឋកិច្ចនិងជីវភាពក្រីក្ររបស់ប្រជាជនក្នុងប្រទេសឯកោមួយនេះលោកគីមជុងអ៊ុនបានកោះហៅប្រជុំថ្នាក់ខ្ពស់មួយកាលពីថ្ងៃទី31ខែសីហាគណៈបកកម្មគណៈដែលកំពុងកាន់អំណាចនេះកំពុងស្វែងរកការអនុម័តការសម្រេចចិត្តសំខាន់ថ្មីដើម្បីពន្លឿនការអភិវឌ្ឍជនបទក្រមគោលនយោបាយអភិវឌ្ឍតំបន់20គុណ10របស់លោកដែលមានគោលបំណងបើករោងចក្រទំនើបកម្មនៅក្នុងតំបន់ដាច់ស្រយាលយ៉ាងហោចណាស់20ជារៀងរាល់ឆ្នាំសម្រាប់ពេល10ឆ្នាំខាងមុខមេដឹកនាំកូរ៉េខាងជើងបាននឹងកំពុងជំរុញឲ្យធ្វើទំនើបកម្មឧស្សាហកម្មកសិកម្មនិងសហគមន៍ជនបទដោយសារសេដ្ឋកិច្ចរបស់ប្រទេសកូរ៉េខាងជើងពឹងផ្អែកខ្លាំងលើវិស័យកសិកម្ម
យ៉ាងណាក៏ដោយប្រទេសនេះនៅតែបន្តជួបនូវបញ្ហាកង្វះស្បៀងអាហារចំពេលដែលមានការដាក់ទណ្ឌកម្មលើកម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលរបស់ខ្លួនព្រមទាំងផលប៉ះពាល់ដោយគ្រោះមហន្តរាយធម្មជាតិលោកគីមជុងអ៊ុនបានលើកឡើងថាការកសាងកន្លែងថែទាំសុខភាពវិទ្យាសាស្ត្រនិងការគ្រប់គ្រងគ្រប់ធនជាតិនៅក្នុងទីក្រុងនិងក្នុងស្រុកគឺជាកិច្ចការចាំបាច់និងបន្ទាន់ក្នុងការពន្លឿននិងការកែលម្អអភិវឌ្ឍក្នុងតំបន់សារព័ត៌មាន KCNA បានស្រង់សម្ដីរបស់លោកគីមជុងអ៊ុនពីអង្គប្រជុំថាការកសាងរោងចក្រឧស្សាហកម្មធនស្រាលនៅក្នុងតំបន់តែមួយមុខគឺមិនគ្រប់គ្រាន់នោះទេដើម្បីផ្ដល់ឲ្យប្រជាជនក្នុងតំបន់ទូទាំងប្រទេសនៅសម្ភារៈនិងជីវិតវប្បធម៌ដែលមានសន្តិភាពនិងប្រសើរឡើងនោះទេលោកគីមបានបញ្ជាក់ឲ្យផ្ដល់អាទិភាពដល់ការបញ្ចប់បរិការសុខាភិបាលទំនើបនៅពេលប្រឈមមុខទៅនឹងបញ្ហាសុខភាពណាមួយមេដឹកនាំកូរ៉េខាងជើងរូបនេះបានបន្តថានេះគឺជាបំណងប្រាថ្នាដំបូងរបស់លោកក្នុងការសាងសង់មន្ទីរពេទ្យនៅទីក្រុងនិងក្នុងស្រុកដែលរួមចំណែកយ៉ាងធំធេងក្នុងការធ្វើឲ្យប្រសើរឡើងនូវស្ថានភាពសុខមាលភាពនៅក្នុងតំបន់និងលើកកម្ពស់ជីវិតនិងសន្តិសុខនិងសុខភាពរបស់ប្រជាជនក្នុងតំបន់គូបញ្ជាផ្នែកថាប្រទេសកូរ៉េខាងជើងបានចាប់ផ្ដើមអង្គភាពយោធាថ្មីមួយនិងបានចល័តកងទ័ពទូទាំងប្រទេសដើម្បីជំរុញគំនិតប្រយុទ្ធផ្ដើមសាងសង់ប៉ុន្តែមន្ត្រីនិងអ្នកជំនាញកូរ៉េខាងត្បូងបានចោទសួរអំពីលទ្ធភាពរបស់រដ្ឋអំណាចប្រជាកម្មុយនីដែលបានលើកឡើងអំពីចំណុចខ្វះខាតធនធានដែលបានផ្ដល់ឲ្យរដ្ឋាភិបាលព្យុងយ៉ាងទៅលើអធិភាពនៃកម្មវិធីនុយក្លេអ៊ែររបស់ខ្លួន។